ngàyនេះចូលបេសសម្បុកបងប្អូនក៏ឆ្លៀតចែករំលែកខ្លះដែរអញ្ចឹងបងប្អូនសម្រាប់ផ្ទះយើងមកដល់ខែនេះមានន័យថាខ្យល់វាចាប់ផ្ដើមកាត់បន្ថយច្រើនហើយអញ្ចឹងហើយបងប្អូនត្រូវដំឡើងសំណើមឡើងវិញកុំទុកសំណើមយើងនៅត្រឹម80ទៀតណាបងប្អូនថ្ងៃមុនខ្ញុំប្រាប់ហើយថាយើងត្រូវតម្លាក់វាមក80ប៉ុន្តែមួយរយៈចុងក្រោយនេះគឺខ្យល់វាចាប់ផ្ដើមកាត់បន្ថយហៅខ្យល់ជែកវាចាប់ផ្ដើមកាត់បន្ថយហើយអញ្ចឹងយើងគួរតម្លើងវាទៅ83ឬក៏85វិញបងប្អូនណាអញ្ចឹងបងប្អូនគួរតែតម្លើងបើសិនជាបងប្អូនមិនតម្លើងទេវាអាចធ្វើឲ្យសម្បុកយើងស្ងួតខ្លាំងខែនេះគឺខែខ្យល់ស្ងួតអញ្ចឹងហើយបងប្អូនត្រូវតម្លើងវាវិញអូខេសម្រាប់វីដេអូនេះខ្ញុំមានប៉ុណ្ណឹងហើយព័ត៌មានថ្មីចាំខ្ញុំអាប់ដេតបន្តទៀតអរគុណច្រើន